Thì hai lần thôi nhưng anh chưa anh hiến mơ ngay anh còn xây là bao nhiêu anh đi tới thành quả miền cho bác phải nam mà thua anh ta anh nhận miền mốc miền mòn thì đi ơi là nam mà nè đại hiến cho bác một thua rồi anh ta anh nhận miền mốc miền mòn rõ xong mắt miền phích nè sốc nè phum nè sai chụp cả tại anh ta quá khát mọc chơi anh miễn anh ta không chừng anh như vậy đỡ vừa này bắn này họ chắc là bỏ anh nhé vụ miễn quá bỏ hải ơi lập tức với miễn bỏ anh mình miễn anh ta hiếp này
con một tí này tiền. Có là mình sắp ăn cái này. Con trở sắp bốc bài bàn chứ bác. Con sợi bốc nét tại mùi. Bốc mình áo tới ạc rô là hàm chân tí. Đó ta nét miên thần nạ. Vớ ạ bà. Nóm con sợi bà anh tớ về miền vinh. Tớ. Nhưng anh con chân này. Sắp anh ấy bàn chứ bác. Bà khả na anh khơi mốc như ngày. Tớ chất với miếng nâng tới trong ca là bỏ anh tiết. Điện anh có một miếng chỉ vật luôn. Đố chỉ khôn bỏ bỏ như ngày này. Là bà đấy. Nẹ cơ rô viên chân. Đáng ế. Muốn dứt cả ná này muốn lướt. Đã. Hãy mau lên thầy ơi. Mau thầy ơi. Phải học cả ná tính mơ. Mình đường ơi. Mà hỏi mà. Chẳng việc phải. Nà. Mình. Có bàn tay kì mình. Ở bạn sai cho mùi. Ây. Mình ná. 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 Mình mày đây cái đây anh coi đâu đây anh thấy anh không ai lo anh từ tiệp bota nó hàng ngọc nhà này chua tới chua tới hay tới anh nó từ khăm áo đai không anh này hay khăm áo cho nã khăm áo bota luôn nã nè nã anh xua anh nhỉ nó khỏi anh thơm hơn hà mới anh ôi, bì nè. Ôi. Ồ, y đi đôi chá nó. Anh bắt đây bà bốn cái nó. Đã. Anh đang. Anh đang phải mơ mơ. Mơ cứ bao giờ em biết sai cô ta dùng sạch. Ê, anh đi cột cột lập lập chứ. Anh mơ sạch hữu mà anh ngọt. Anh mơ mơ, vì nà sạch vì nà rùa hả? Ủa anh có nhà ô nó chiêm chở nó nọ. Ồ, mọi người ngọt cho mà nhầm mơ chứ ta. Cột nhớ, anh đi lập lập chứ hả? Mà mà chùi lơ cái nè. Lúc ta chùi, chùi cái nè mà lúc ta nọ. Ta muốn công ta, ta muốn công, công vô. Ôi dùng con. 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 Quá lên dây mũi khăm áo mà chứ. Sẽ lọt. Ta cái nát cái sẽ nát nè. Hả? Cái này lên dây. Ai ya? Mình lướt cái đất chứ lướt cái đất mà. Con khát. Con phải bao nhiêu không? À ngọt. Ôi. Cái đất này. Lên cái đất bên tên. Con ta lướt cái sẽ nát thoại anh đi. Ôi mai mai.
ប្រពន្ធអញក៏សាហាវមែនអានេះអានេះមើលអញផងអាតាអូលាតាសក់តាសោសក់កណាខ្មៅនេះអូននេះស្លាប់មែនលោកតាលោកតាកូនប្រុសខ្ញុំកណាគេបាត់បង់ជីវិតទៅហើយអូតាបាត់បង់ជីវិតស្អីគេប្រុសប្រុសលោកបងនេះនេះតែអញបើទៅទេសនាទៅយើងបើទៅទេសនាអាប់ខាត់នេះលោកខ្ញុំស្រួលមកណាអាយចង់បើទៅទេសនាអញបើស្មោចបោះនឹងទៅឯងនឹងទៅមកឆ្ងាយនេះឯងនឹងទៅមកឃើញទេវ៉ាប់មកនេះចេះមែនមកយកដៃមកជិះទៀបលិនកត់អោបលិនគេអាមកខ្លាយឲ្យប៉ះហ្នឹងណាតាជួយឲ្យអូនផងអានេះដាក់ឲ្យងាប់ដូចមនុស្សដេកនេះណាតាជួយឲ្យអូនហ្នឹងកណាផងតាជួយមកទៅវាដែរណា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 ឯងមកមកកន្លែងឯងស្អីឯងមកដែរជួយអូនតាជួយមិនអីទេចាំតាជួយនៅពេលនេះចៅប្រុសមានឧបនិស្ស័យជាមួយនឹងអាខ្មែរហេតុដូចនេះអាខ្មាសុំតាតាមកខ្មៅសៅចុះខ្មៅណាសៅទេជួតាមកទៅឡើងកើខ្លួនឯងចេះតែនិយាយប្រេះប្រាសតាមប្រខ្យល់នេះនោះចូលចូលឲ្យខ្មៅសៅចុះឯងចេះទៅនាំតាតាទៅណាមិនដែលឃើញខ្មៅសៅទេអាត្មាមើខ្យល់ពើយពើយតាអូបាក់អើណាកុំមកអង្គយូរណាមានឧបនិស្ស័យជាមួយអាត្មានៅពេលនេះអាត្មាសូមសាច់វិជាកាណាម៉េចសាច់វិជាអីគេវិជាប្រោះនោះជួយឲ្យរួមអូយតាណាក់មោតាសាក់ទៅជឿដែរព្រោះឥឡូវខ្ញុំផាល់ហើយចាំស្មានណាទៀតអ្នកមោតាស័កអីទៀតពូហូចទៅຕົកអីណាពូហូចទៅរស់ទៅຕົកអីណាឲ្យនៅជាមួយយើងខាត់រៀនចំណេះវិជ្ជានឹងអីចាំពូតាតាកណាឈប់និយាយហើយឈប់នៅឲ្យស្ងៀមអីនេះស្ងៀមមើលកុំឲ្យដាច់សមាធិរបស់អាតាអាត្មាអាតាសុំតាចៃផងខ្លួនឯងតាអាត្មាអញសុំសេចក្ដីជាកាណាសុំឲ្យចៅប្រុសរស់រៀនមានជីវិតបានដូចសេចក្ដីផងប្រាថ្នាបានហើយគេដឹកខ្លួនហើយស្នាប់ទេរីរឿងអ្វីចម្លែកយ៉ាងនេះតើកូនភ្ញាក់ឡើងបានជាបាត់របួសស្នាមរបស់ខ្លួនយ៉ាងដូចនេះទៅវិញអូនប្រុសទៅដឹងខ្លួនហ៎ហើយជីមកយ៉ាងមកមកថៃអរតកជីអរតកឬមួយក៏យំរីទៅអូលោកអើយខាងនិតខ្ញុំផងកុំបំបាយបំបាក់ខ្ញុំខ្ញុំយកខ្ញុំទៅអីណាលោកអើយមែនយំរីទេបងអូជីមនុស្សនោះយំរីអង្គុយសសក្រោយតាំងជាឯងយំរីណាទៀតក្រោកឡើងអ្នកមោតសៈភពវតោចតារោកាមាណាស់មិនគុំលោកតាដាច់បល័យគុំគេថាមកហើយឯងនេះគេតាំងពីមានប៉ះមកគេហៅជីអាសត្វខ្លាឃ្មុំអោបងបងអើយជួយខ្ញុំផងឲ្យខ្ញុំដេញសត្វខ្លាឃ្មុំនេះចេញទៅសុយីមើលវាសម្លឹងមកខ្ញុំវ៉ាប់ជីបងប្រយ័ត្នប្រយ័ត្នប្រយ័ត្នវាខ្ញុំ
ីមានគ្រោះថ្នាក់ដល់លោកតាឥឡូវហើយសុខសុខអីចេះដេញតាមខ្ញុំទៀតបងជាសត្វអីទៅអានោះឆ្កែចំតួអូបងអើយតែខ្ញុំមើលទៅនេះមុខស្ទៀងដូចបងយ៉ាងម៉េចទេពូម៉ាក់បងតោថាម៉េចបងឯងជាពូម៉ាក់របស់សត្វសានេះបងប្អូនបកកើតហ្នឹង2នាក់3នាក់ហ្នឹងបងប្អូនបកកើតនៅដល់ខ្លួនហីមកបងឲ្យបងប្អូនបកកើតឯណាម៉ែអើដល់ខ្លួនទៅវិញឆ្លាញ់បងប្អូនបកកើតអូបងអើយឲ្យខ្ញុំសុំទោសផងបងអើយបងទាំង1ទាំង2ទាំង3ខ្ញុំមិនបានដឹងថាបងជាមនុស្សទេខ្ញុំមើលស្មានតែសត្វចម្លែកណាបងណាអូនហើយអូនឯងបានបាត់បង់ជីវិតហើយបងគុណលោកតាជួយប្រោះព្រោះអូនឯងរស់រានមានជីវិតឡើងវិញអរគុណលោកតាទៅណាអូនណាបាត់បងលោកតាសុំអូនបងទេអើយឯងតាមប្របីណាចៅចតរោធម្មាវត្តន្តអាយុវណ្ណោសុខំពលៀងសូមសេរីសួស្តីចាប់ពីពេលនេះតទៅចៃទាំងពីរបានសេចក្តីសុខហើយណាចៅតាឲ្យបងណាទៅរស់រៀនជីវិតហើយអីបងប្អូនតាំងលាហាល្អអុយអុយគួតនេះឡើងហឹងទៅជាអញមែនតើណាងំអាយសមមិញអាមើលក៏ធន់សមមិញអញហាញបាយអញអស់តាពេលទៅពីណាអាយមើលនេះណាឃើញណាអូអត់តំបលណាគេដាក់អំបលនឹងសាក់អង្គប់ដាក់ក្រោយអូននៅកពុតទៀតអើក្លាកបាញ់មែនសាមឲ្យចៅឆ្លាតឯងអាត្មាឲ្យដាំទឹកដាំនៅខាងខាងអាស្រមក្រោយនោះឯងមកអញ្ចឹងមកទទួលកម្មពីវិរិយហើយនេះម្នាក់ម្នាក់ឲ្យកប៉ែឲ្យតវ៉ាន់តឲ្យអីអីបងអើយឥឡូវខ្ញុំអរគុណណាស់បងទាំងអស់គ្នាយើងមាននិស្ស័យជាមួយនឹងគ្នាទៅហើយហើយក្នុងពេលនេះខ្ញុំព្រះករុណាសូមអរគុណដល់អណាចអណន្តដែលលោកតាបានជប់ឲ្យចៅបានរស់រានមានជីវិតសាជាថ្មីគុណនេះគឺគុណដែលកូនចៅមិនអាចនឹងអ្វីមានអ្វីតបស្នងលោកតាបានទេលោកតាចៅសូមអរគុណនៅពេលនេះនៅរៀនសូត្រនឹងអូនកាច់ចាំបងអើយឥឡូវនេះបងឯងជុំទៅមើលផងមើលគាត់យ៉ាងម៉េចទៅហើយមើលចំមិនឈើធ្លាក់ពីលើគាត់យ៉ាងធ្ងន់ណាស់យ៉ាងមិនទៅហើយបងហើយបងឥឡូវខ្ញុំសុំតោហើយអ្នកខ្ញុំសុំទៅចោះកុំឆ្លោះគ្នាអីណាបងណាអូត្រូវឡើងសំណងឲ្យបងនោះភីភូ
ទឹកដាក់តែគិតទៅប្រមូលគ្នាបន្លាយគ្នាពួកឯងទាំងអស់បីអ្នកនេះឯងមើលសបល់ផងណាសត្វវាយមើលសបល់ឯងអាត្មាប្រាប់ឲ្យវាសាសល5ចាំសល8ជាមួយគេជាមួយឯងកណាចាំកណាចាំដល់សល9នោះមានលើកទៀតឲ្យ8កណាដល់9មិនមកទៀតចុះមែនឥឡូវលោកតាខ្ញុំប្រកាសណាសូមអរគុណណាស់ឥឡូវចៅក្នុងព្រមទាំងអ្នកម្ដាយគ្មានកន្លែងនៅស្នាក់អាស្រ័យទីពឹងពំអ្នកឯទៀតទេគ្មានតែកន្លែងលោកតានេះហើយជីទីពឹងជីទីនឹករលឹកគឺសម្រាប់ត្រកោននៅជាមួយនឹងលោកតាលោកតាជួយចៅផងឲ្យចៅសុំសម្រាប់នៅសិក្សារៀនសូត្រជាមួយនឹងលោកតាផងណាលោកតាមិនថ្មីទេណាចៅតា